Hello សួស្តីអ្នកទាំងអស់គ្នា។ថ្ងៃនេះគឺយើងធ្វើការមកប្រាប់ពីរបៀបដាក់ account profile Free Fire អក្សរហ្នឹងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាចង់ដាក់អីគឺចុចមេដៃហើយចុច Subscribe ខ្ញុំម្នាក់មួយផងអ្នកមកថ្មីហ្នឹងហើយហ្នឹងយើងវាយ ID មើលមកអ្នកទាំងអស់គ្នាថាគេដាក់បែបម៉េចបាទហើយយើងចូលមើល account ហ្នឹងមកអ្នកទាំងអស់គ្នាមានឃើញអីក្រោម profile Free Fire យើងមានអក្សរពណ៌ក្រហមហ្នឹងអ្នកទាំងអស់គ្នាពណ៌ក្រហមលាយសហ្នឹងហើយអ្នកទាំងអស់គ្នាចង់ដាក់អីគឺមើលវីដេអូនេះឲ្យដល់ចប់ទៅខ្ញុំនឹងប្រាប់ថាអាកន្លែងយកយកទៅដាក់នឹងកន្លែងណាបាទអ្នកទាំងអស់គ្នា។ហើយហ្នឹងហើយអ្នកទាំងអស់គ្នាយើង connect ចេញពី account ហ្នឹងមកអ្នកទាំងអស់គ្នាយើងធ្វើការទៅដូរ account ដាក់ account bot វិញដើម្បីយើងយកអាអក្សរហ្នឹងទៅដាក់នៅ account bot ទៅស្រួលដឹងថាគេដាក់មិនបានអ្នកទាំងអស់គ្នាអត់មានអីច្រើនទេគឺយើងធ្វើការលុបចេញមកយើងដាក់ថ្មីបាទអ្នកទាំងអស់គ្នា។ហើយអ្នកទាំងអស់គ្នាចង់ដាក់អីគឺទស្សនាវីដេអូនេះដល់ចប់ទៅហើយអាអក្សរក្រោម profile Free Fire ហ្នឹងខ្ញុំដាក់នៅកន្លែងដាក់កន្លែងក្រោមវីដេអូរបស់ខ្ញុំហ្នឹងឯងអ្នកទាំងអស់គ្នា។ហើយអត់មានអីច្រើនទេអ្នកទាំងអស់គ្នាយើងធ្វើការ connect ចូល account ធំយើងវិញមកហើយយើងវាយ ID អាចាស់មើលថាឃើញបែបម៉េចពេលយើងដាក់ទៅហើយយើងធ្វើការមកវាយ ID មើលថាពេលដាក់ទៅវាឃើញបែបម៉េចអ្នកទាំងអស់គ្នាយើងហ្នឹងហើយអ្នកទាំងអស់គ្នានេះយើងឃើញ account របស់យើងដែលដាក់មិញហើយនេះគឺស្អាតមែនទែនបាទអ្នកទាំងអស់គ្នាគឺអត់មានអីទេច្រើនទេគឺវីដេអូនឹងមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នា ហើយអក្សរក្រោម profile ខ្ញុំដាក់ក្រោមវីដេអូហ្នឹងបាទអ្នកទាំងអស់គ្នាគឺចុច copy ទៅ។